ខ្ញុំកណ្ដាសូមនមស្ការថ្វាយបង្គំគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃគុណមេត្តាគុណបិតាគុណគ្រូបូជាយាចារ្យគុណាធិការទាំងអស់សូមនមស្ការថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គសូមគោរពនមបងបងប្អូនប្អូនយោគីវិចារទាំងអស់ដែលកំពុងទស្សនាការសម្ភាសន៍នៅសាលសមាធិបងបងលើសំឡេងច្បាស់ទេបងបងតែកំពុងទស្សនាការសុភីតែបានលើច្បាស់មៀបសួរមីងមីងមីងឈ្មោះអីដែរឈ្មោះមួយដែរមួយដែរជ័យមកពីខេត្តណាមកស្រុកពោធិ៍ខ្ញុំខេត្តព្រៃវែងស្រុកស្រុកពោធិ៍ខ្ញុំខេត្តព្រៃវែងស្រុកពោធិ៍ខេត្តព្រៃវែងអូអ្នកព្រៃវែងអូណាហើយមូលហេតុបានចង់មកសមាធិទីនេះខ្ញុំឈឺមានបាត់បើចិត្តបងឈឺរោគតាយបងមានវិបត្តិលើចិត្តហើយមានបញ្ហាសុខភាពបានព័ត៌មានមានណាមកដែលមានជ័យមកទីព័ត៌មានអ្នកពុំថ្នោលក្បែរក្នុងឡើងប្រដេកពេទ្យទេកូននោះខ្ញុំចូលបញ្ចូលប្រាប់ជ័យទៅមកដេកហ្នឹងដល់ឈឺហើយខ្ញុំប្រាប់តាដំណងបើសមាធិទៀតហើយយ៉ាងអ្នកគ្រូនោះចាតោះបានស្ដាប់ពី3ខែមុនមុនមកបានសួរក្នុងគ្រូនោះគួរសោះដែរបាន20ទៀតរយអញ្ចឹងស្ដាប់បានស្ដាប់ឃ្លីបហ៎គាត់ឲ្យគេបងមើលចំណាកម្មស្រាប់កម្មឃ្លីបក្នុងដែលខ្ញុំផ្សាយទៅហ្នឹងចាពេលស្ដាប់តាមឃ្លីបហ្នឹងយើងបានអនុវត្តឲ្យផ្ទះទេបាទទីទីគ្រូពូនពុយពេញព្រះនៅកើតចិត្តនៃចិត្តស្ដាប់អូតាមតាមនោះហៅទាំងចូលតាមគ្រូហ្នឹងទៅជំនឿផ្ទះអស្ដាប់បដាអនុវត្តខ្លះហើយហើយបានជើញមកផ្ទាល់បាទអូឆ្ងាយដែរព្រៃវែងហើយជួយមកផ្ទាល់បាន7ថ្ងៃហើយទៅវិញនេះម៉ោង12ឡានមកដល់យកគាត់ទៅវិញអញ្ចឹងមានបញ្ហាសុខភាពចេះមិនខ្លះកន្លងទៅគាត់ច្រើនឈឺក្បាលគាត់ច្រើនដេកអង្គុយខ្លួនមិនឡើងអីបញ្ហារឿងបញ្ហាគិតច្រើនជាបញ្ហាថាសុខភាពសុខភាពឈឺជើងនោះឈឺជើងដែរតាក់ទៅតាក់ទៅមិនចង់ហួយពេញផ្នែកក្នុងកាយបាក់ជើងក្នុងកាយអ្នកគ្រូបញ្ហាសរសៃឯងឈឺសរសៃមិនសរសៃខ្លួនម៉ូតូឬមិនជាប់អ្នកគ្រូអូតោដួលម៉ូតូតើម៉ូតូប្រហែលជាប្រហែលឆ្នាំបានវាធ្វើទុក4ខែដួលហើយព្រឹកដើរទៅកូនលើកអង្តោស្អីដើរកូនជើងចូលទុកទឹក2ថ្ងៃបានមិនកលប្រាត់រួយបានមកចេះស្ដាប់ដាក់អ្នកគ្រូទៅចេះបានធូរធូរធូរចាំគាត់ជូនផង4ខែទីជិតចាំខែណាគ្រូហើយជើងដើររួយចុះដើរគឺក៏ដើរតាក់ទើតាក់ទើជើងហ្នឹងឫសាយើងដួលម៉ូតូអញ្ចឹងឯងក្នុងខ្លួនក៏អញ្ចឹងដែរធូរដល់ដេកថ្ងៃដល់កាលនេះក៏ថប់បង្ហើយរាល់ឥឡូវទៅដេកទៅស្រួលទៅតាមដេកថ្ងៃហ្នឹងឥឡូវស្រួលហើយមិនប៉ុនធ្វើຕົកហ្នឹងដោយសារយើងដួលម៉ូតូថែបញ្ហាផ្លូវចិត្តផងដួលម៉ូតូទៀតពីគុណ2ហើយបញ្ហាអញ្ចឹងបដាទីនេះប្រតិបត្តិធម៌មកពិបាកអត់មានពិបាកប៉ុន្មានគួរស្រួលដែរអត់ឈឺចុកចាក់ជាទ្រាំទៅសុភាគេគង់មានមកមកគេបានធូរគេឈឺគេលំបាកគេអត់ធ្មត់យំដែរចាឈឺសឹកយំមកដល់ហើយតែបើគេប្រាប់ក្នុងឡើងឲ្យគេមកអញ្ចឹងអត់ទេ
ជឿយ៉ាប់នឹងទីមួយមកអញ្ចឹងបើនិយាយថាយើងជាមនុស្សធ្លាប់តស៊ូដល់ពេលដែលយើងជាមនុស្សធ្លាប់តស៊ូយើងធ្វើអីយើងមានការតស៊ូស្រាប់ទៅហើយយើងមានការអត់ធ្មត់ស្រាប់ទៅហើយហើយការសមាធិគឺត្រូវការពីរនឹងជាគោលខ្វះការតស៊ូនឹងការអត់ធ្មត់ទៅដំណើរបាក់ទៅមុខហ่ะចាទោះជាយើងបានយល់ត្រូវក៏ដោយបើនឹងចិត្តរបស់យើងមិនបានយកឈ្នះអាភាពអត់ធន់នឹងបានណាពិបាកហើយនៅក្នុងការបដិបត្តិធម៌នឹងប្រហែលថ្ងៃដែលពិបាកពីថ្ងៃខ្លាំងទេអាថ្ងៃបងថ្ងៃបងដាក់លេងបានថ្ងៃមិនបងមកពេញព្រៃសុខហើយចាក់មកមិនទៅគុំទៅកេះរបស់លោកគេបានកក់ទៅមកគួយកក់បានគុំនៅនេះគ្រូចាអូគួយមកដល់កេះនេះមកនេះបតាចង់ស្រងបានអង្គរមកបាទវិស័យលេខសុំទៅបាត់អូមែនអូសាយសុំថាក្បាលទៅបាត់អូអញ្ចឹងប្រមូលឡើងមូលទៅលសាយឡើងទៅលើតែតាមក្បាលហើយនៅខ្សែហ្នឹងបានធូរទៅដល់ពេលហើយមានទុកលំបាកអីទៀតទេអត់មានទេតាំងពីខ្សែហ្នឹងហើយធូរទៅហ្មងអូអញ្ចឹងថ្ងៃនេះវិលឯងពោះរបស់ថងជិះនឹងជើងអញ្ចឹងឈិតអូសាយអូដល់ក្នុងសមាធិទុកបានវិញហ៊ឹមតែគោលគេជួយចាក់យើងហ្មងចាក់ដោតអីជើងជិះបាយកុំទៅដល់មេជើងចាក់ឈិតប្រងចាពួកឈិតមកបាត់ហ្នឹងអានឹងទុកវិធានរបស់បែបទៀតប៉ុន្តែយើងឆ្លងផុតដែរអញ្ចឹងនិយាយតាពីចំណុចទេទុកវិធានចុះពេលផ្លូវចិត្តនឹងគិតមានគិតសេមសាមិនទេពេលចិត្តនឹងគិតអីនេះគ្រូឡើយពីពេលដែលយើងសមាធិយើងបាក់គ្រប់គ្រងវាទេមិនសល់អីដែរវាទៀតតត្រមបានហើយតែអីនេះតែសើអីហ្នឹងអញ្ចឹងឥឡូវយើងមើលឃើញថាសមាធិវាបានជួយអីខ្លះនៅបញ្ហាដោះស្រាយបច្ចុប្បន្ននេះបានឈ្មោះខ្លួនណានឹងសម្ញានក៏បានទៅអត់មួយ3 4ម៉ោងដល់ម៉ោង2ម៉ោង3ម៉ោងអីមិននេះក៏ប្រណាអីពីដើមតែនេះអត់លក់ធំម៉ោង1ដែលនេះទាំងឡាក់អូននឹងដែលលក់វិញហើយបាយដាក់ចូលឆ្នាំនេះមិនត្រូវទេចាដល់នៅប្រណាជឿជាក់ច្បាស់ដល់ម៉ោង3ម៉ោងអីក៏អត់អីធម្មតាទៅត្រូវលក់លក់វិញទៅនេះចាធ្វើទុកអីណាខ្ញុំយល់អញ្ចឹងបញ្ហាទី1គេលក់ស្រួលបញ្ហាទី2កន្លែងដែលតឹងកន្លែងដែលថប់ហើយតែជោគរយនឹងពិបាកអស់ទៅនៅក្នុងការសពរងរបស់ពីមុនមកដោយសារដួលម៉ូតូហ្នឹងវាទីថាធូរមកវិញអស់ទៅអញ្ចឹងពិតទៅបញ្ហាមានតែតែប៉ុណ្្នឹងទេផ្លូវចិត្តហើយនិងផ្លូវកាយអញ្ចឹងសរុបជាភាគរយនៅក្នុងរយៈពេលយើងចំណាយពេលមួយសប្តាហ៍មកទីនេះខំមកចោលផ្ទះចោលខ្លួនចោលចៅនេះយីតស៊ូប្រតិបត្តិនៅទីនេះបានទទួលផលប្រហែល100ប្រហែល70%អ្នកគ្រូដល់30%ទៀតនេះស្វា30ទៀតអញ្ចឹង30%ទៀតហ្នឹងទៅអនុវត្តបន្តទៅទៀតភាសាយើងកំណត់តែមួយសប្តាហ៍ឬ10ថ្ងៃតែយើងអាចនៅបន្តបានបើយើងនៅមានពេលណាតែបើសិនជាយើងអត់មានពេលយើងអាចអញ្ជើញទៅវិញបានក្នុងរយៈពេលមួយសប្តាហ៍វាគ្រប់គ្រាន់ល្មមនឹងមានគ្រឹះសម្រាប់អនុវត្តបន្តទៅទៀតបានបើសិនជាអត់បានមកផ្ទាល់ធ្វើអនឡាញថ្មីសុទ្ធហ្មងគឺពិបាកកើតទេបន្តែគាត់មិនជាដូចម្ដងអ្នកគ្រូចាគាត់គេមកអស់មកអ្នកស្គាល់ស្គាល់មកអានអស់មកអរណាគាត់និយាយគេសមាជិកគេគេមានធ្វើយ៉ាងដែរពីដាក់ទៅដល់បាត់គ្រូចិត្តកណាទៅមកលោកអ្នកគ្រូ
យើងមានសទ្ធាយើងមានសទ្ធាជឿជាក់នៅកន្លែងនេះចឹងណាតាមការប្រតិបត្តិនៅព្រះពុទ្ធធម៌ផ្សងជាមីគាជាង 70% ក៏ខ្ញុំចូលរួមត្រៃអរការព្យាយាមរបស់មីងចាសាធុមីងតើតែវិញមានស្នាមញញឹមមានសេចក្តីសុខផ្លូវចិត្តស្គាល់រសជាតិផ្លូវចិត្តថាមានសេចក្តីសុខយ៉ាងម៉េចហេពីមុនអត់ដែរពណ៌ត្រូវទេណាពីបបាក់ប្រៀបធៀបរសជាតិនោះចាហើយជាចុងក្រោយមានអីផ្ដាំផ្ញើទៅមហាជនដើម្បីបានគាត់ចូលជ្រាបពួកអ្នកខ្លះមិនបានយល់ពីការសមាធិហ្នឹងគឺច្រើនណាចាគាត់មានទស្សនៈផ្សេងផ្សេងគ្នាច្រើនណាមានអ្នកខ្លះមានទស្សនៈប្រឆាំងមានអ្នកខ្លះមានទស្សនៈស្របជាងទេណែអញ្ចឹងក៏ខ្ញុំអាសាធ្វើការផ្សព្វផ្សាយដើម្បីឲ្យការយល់ដឹងហ្នឹងបានទូលំទូលាយកុំឲ្យមានការភ័យខ្លាចឬសមាធិអញ្ចឹងយើងមានអីផ្ដាំផ្ញើទៅបងបងពូមីងចង់ផ្ដាំផ្ញើដល់មហាជនទាំងក្នុងប្រទេសក្រៅប្រទេសទាំងជាលោកអ្នកគ្រូក្នុងបណ្ដាហ្នឹងបានសម្រាប់អ្នកផលល្អណាស់ចាខ្ញុំបាន7ថ្ងៃបានជួបគ្រូខ្ញុំបាន 70% ចាគ្រូខ្ញុំមួយវាទៀតបានមកដល់ទៅជាបាត់ហ្នឹងខ្ញុំតរសមាធិតរទៅមានពេលមកទៀតហ៎អញ្ចឹងវាគុំណាមវាទៀតចាទៅថាឌូមតោអ្ហាអូទៅបានដែលលើបត់បានហើយបត់បានតែមិនបត់បានទេបត់ជើងខ្ញុំកើតពេលនេះខ្ញុំកើតពេលបានបត់បានបានអូនអរគុណច្រើនបត់ព្រឹបព្រឹបទៅពុំបានទេខ្ញុំក្នុងជាតិហ្នឹងនឹងវិញជាអារម្មណ៍លើកទី1ដែលយើងយល់ហើយនឹងស្គាល់រសជាតិបធរដំបងហ្នឹងហើយតែពេលយូរយូរទៅវាធម្មតាហើយបោះអ្វីក៏ដោយឲ្យតែដំបងថ្មីតែងតែមានការរីករាយតែអតែសោមនោះសោមនោះព្រោះយូរយូរទៅវាធម្មតាយ៉ាវាធម្មតាហើយអរគុណមីងច្រើនដែលបានចូលរួមធ្វើកិច្ចសម្ភារចែករំលែកចំណេះដឹងការឆ្លុះបញ្ចាំងនៅបទពិសោធន៍ការប្រតិបត្តិផ្ទាល់ទៅដល់បងបងពូមីងអូនជាពុទ្ធបរិស័ទដែលមិនទាន់បានស្វែងយល់ច្បាស់លាស់អំពីកិច្ចប្រតិបត្តិនៅអានាបាណសតិតែជាធរត្រង់ទៅព្រះនិព្វាននេះនេះគឺជាដំណើរការបោះជំហានដំបូងរបស់មីងចាហើយវាជាលើកទី1របស់មីងនៅក្នុងការមកសិក្សានិងប្រតិបត្តិហើយក៏បានជ្រោតជ្រាបបានស្គាល់រសជាតិហើយធ្វើឲ្យចិត្តរបស់មីងកាន់តែមានសទ្ធាថែមនៅក្នុងពុទ្ធសាសនាអញ្ចឹងហ៎ជាងខ្ញុំកណានិងខ្ញុំក៏សូមអរគុណប្រគុណម្ចាស់អ្នកម៉ាក់បងបងបងប្អូនយូគីវចរទាំងអស់ដែលបានទស្សនាការ live វីដេអូផ្ទាល់សម្ភារផ្ទាល់ញ៉ាដែលមីងបានឆ្លោះប្រចាំងចេញពីទឹកចិត្តដែលបានពលជាគឺគ្រារបងរបស់គាត់ជាលើកទី1របស់គាត់ហើយក៏សូមឲ្យបងបងសិក្សាស្វែងយល់គុំឆាប់ជឿកៅផុត20អ្វីអ្វីត្រូវពិសោធន៍អញ្ចឹងបើយើងមិនពិសោធន៍ទេយើងគ្រាន់តែស្ដាប់គេហើយអ៊ឺអតាមគេឆាប់ឈួយឆរនេះក៏ជាបញ្ហាដែរមានតែការដកពិសោធន៍ទេទៅធ្វើឲ្យយើងចេះច្បាស់បានហ្នឹងហើយអញ្ចឹងខ្ញុំកណ្ណក៏សូមបញ្ចប់ការ live តប៉ុណ្្នឹងសូមអរគុណគុណចាស់អ្នកម៉ាក់បងបង
ដែលកំពុងទស្សនាការ live វីដេអូនេះក៏សូមជួយ like និង share ដើម្បីចូលរួមផ្សព្វផ្សាយព្រះធម៌ទៅទុំនៅក្នុងព្រះពុទ្ធសាសនាផ្នែកបរិបត្តិបរិបត្តិផងសិក្សាផងសពថ្ងៃនេះមិនមែនតែបរិបត្តិទេក៏ពិតមកនេះគឺបានសិក្សាជាសពគ្រប់ទាំងអស់ទេក៏ប៉ុន្តែទ្រឹស្ដីគាត់ថាធ្វើបណ្ដាអនុវត្តបណ្ដាចាហើយយើងនៅបន្តការស្រាវជ្រាវស្ដាប់បន្ថែមទៀតជាងក៏សូមបញ្ចប់ការ live ផ្ទាល់ប៉ុណ្ណឹងក៏សូមអរគុណសូមថ្វាយគុំលាគ្រប់លាប្រគុណម្ចាស់ញាតិមិត្តបងៗដែលបានទស្សនាការ live វីដេអូនេះសូមបញ្ចប់ការ live ប៉ុណ្ណឹង